លោកអ្នកស្ដាប់រាជធានីមេត្រីសង្ខារបស់សពស័នកើតហើយតែងតែស្លាប់ទៅវិញជាធម្មតាអត់មានបុគ្គលណាមួយអាចចេញផុតបានឡើយនៅថ្ងៃអង្គារ8កើតខែបុស្សឆ្នាំជូតទោស័កពុទ្ធសករាជ 2620ត្រូវនឹងថ្ងៃទី 22ខែធ្នូឆ្នាំ 2020ព្រះអង្គគ្រូសច្ចរកេតោសិនសុជុំគ្រូសូឆ្វេងនៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ឃុំបស្បើស្រុកប៉ណេប្រះខេត្តបន្ទាយមានជ័យ តំណាងព្រះមហាធម្មេឡង្ការោចន្ទសុជុនព្រះប្រធានកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់ក្រុមប្រធានបទសិល្បៈនៃការចែករំលែកព្រះអង្គគ្រូបាននិមន្តចូលរួមរំលែកទុកគ្រួសារនៃសពឧបាសិកាសុផលដែលស្ថិតនៅក្នុងភូមិកំពង់ស្វាយសង្កាត់កំពង់ស្វាយក្រុងសិរីសុផលខេត្តបន្ទាយមានជ័យក្នុងនោះមានអង្គហាសិបគីឡូក្រាមព្រមទាំងថវិកាមួយចំនួនផងដែរ ដើម្បីទ្រទ្រង់ក្នុងកម្មវិធីបុណ្យសពនេះសូមអរព្រគុណនិងសូមអគុណ